បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះប្រខួចមកពីតំបន់031ដែលជាបេក្ខជនប្រឡងចម្រៀងសំនៀងឯកពលករកម្ពុជាឆ្នាំ2019ដែលបកស្រាយចម្រៀងមួយបទក្រុមចំណងជើងថារាប់1 2 3 Don't Cry បាទពុកម៉ែបងប្អូនទាំងអស់គ្នាគិតថាសំឡេងខ្ញុំពីរោះសូមជួយចុច Like និង Share ដើម្បីផ្ដល់បន្ទុកឲ្យខ្ញុំបាទឈានទៅវគ្គបន្តទៀតដូច្នេះសូមរីករាយសម្រាប់ដូចតទៅបាទច្រើនឆ្នាំហើយតែនៅឡើយដូចជាមិនស្គាល់ចិត្តអ្នកណាគង់អ្នកអ្នកលក្ខពិតដឹងក្នុងចិត្តមិនចាំបាច់បកស្រាយមកពីណាមដែលក៏អូនមិនប្រាពេលក៏ស្ងាត់ដែលក៏សួរមិនឆ្លើយអូនធ្វើនេះគឺមានចិត្តបន់ហើយត្រូវចាំស្ដាប់ហេតុផលមិនចូលនិមលបងឆ្ងល់ឬមួយដល់វេនអ្នកថ្មីហើយដល់ពេលដែលយើងត្រូវដើរងារក្រោយហើយមិនជារឿងដែលផ្លែកបើបងមិនយំទៅវាចំឡែកមនុស្សធ្លាប់ស្រឡាញ់គ្នាខ្លាំងស្ទើរលើមួយពពេញភ្នែកខ្លួនឯងបែរដងចាញ់នេះផ្សេងអ្នកណាអាចទ្រាំបានឆ្នាំមកហើយតែចុងក្រោយនៅតែត្រូវបែកគ្នាទោះបីជានៅស្រឡាញ់ប៉ុនណាដល់វេលាវាក៏ត្រូវបាត់បង់មិនចង់ទ្រាំតែក៏ត្រូវតែទ្រាំមិនចង់យំតែក៏ទុកមិនចោលចិត្តចង់ហាមតែក៏មិនអាចគាត់សួរខំអត់សងកូនចិត្តខ្លួនឯងមិនជល់នេះមលបងឆ្ងល់ឬមួយដល់អ្នកថ្មីហើយដល់ពេលណាយើងត្រូវបាយនេះក្រោយហើយហើយណាអូនមិនចង់ឲ្យស្ងួនឃើញទាំងភ្នែករបងបងមិនមែនជារឿងដែលផ្លែកបើបងមិនយំទៅវាចំឡែកមនុស្សធ្លាប់ស្រឡាញ់គ្នាខ្លាំងស្ទើរលើមួយពពេញភ្នែកខ្លួនឯងបែរដងចែកអ្នកផ្សេងអ្នកណាអាចទ្រាំបាន